មែនទេទៅបងប្អូនយើងមាន3តម្លៃណាដែលយើងធ្វើពិចារណាបើសិនបើមានអាចឡើងផុតពីតម្លៃ$4,167នៅក្នុង1 ounce វាអាចឆ្ពោះទៅតម្លៃ$4,200ឬក៏ឡើងទៅដល់$4,278នៅក្នុង1 ounce ជាតម្លៃវាតែបើសិនបើមាសត្រឡប់មកក្រោយមកវិញនឹងយើងឃើញវារត់នៅក្នុងជួរ4,100ជាងឬក៏4,080ជាងវាគ្រាន់តែជា correction នៃការទិញដូរលក់ស្ដាប់ទៅតាមព័ត៌មានខ្លីៗក្នុងរយៈពេលខ្លីៗតែបើសិនបើយើងឃើញមាសនៅក្នុងជួរតម្លៃ4,080ហើយតស៊ូនៅក្នុងតម្លៃ4,080អានោះគឺជាពេលវេលាដែលត្រូវតែរងចាំចំពោះតម្លៃនេះដែលវាអាចធ្លាក់ទៅតម្លៃក្រោមទៀតមកគិតមកដល់ថ្ងៃនេះធនាគារកណ្ដាលសហរដ្ឋអាមេរិកមានឱកាសក្នុងការតម្លើងអត្រាការប្រាក់រហូតដល់ទៅ3 ដងហើយនោះបើយើងមើលទៅណាអញ្ចឹងយើងតើតើជាមួយនឹងលទ្ធភាពនៃការកាត់បន្ថយអត្រាការប្រាក់គឺលែងមានហើយលទ្ធភាពនៃការរក្សាអត្រាការប្រាក់ខ្ពស់លទ្ធភាពនៃការតម្លើងអត្រាការប្រាក់25 basic point ឬក៏50 basic point សិតតែមានឱកាសតែប៉ុណ្ណោះទាំងអស់គ្រាន់តែសមត្ថភាពនៃការតម្លើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នធៀបជាមួយនឹងសេដ្ឋកិច្ចវាគឺជារឿងបឋមប្រធានធនាគារកណ្ដាលមិនអាចសម្រេចចិត្តក្នុងការតម្លើងអត្រាការប្រាក់បានលឿនទេខ្ញុំយក4ដែលមកជំរាបជូនបងប្អូននៅថ្ងៃនេះទី1គឺគោលនយោបាយច្បាប់ថ្មីដែលអនុម័តដោយសភាទៅលើការកំណត់ទិញផ្សារហ៊ុនថ្មីឬក៏ការលក់ដូរផ្សារហ៊ុនទៅជូនដំណឹងពីសមាជិកសភាឬក៏បងប្អូនកូនចៅរបស់សមាជិកសភាដែររដ្ឋាភិបាលសភាក៏ចាប់ដើមរឹតបន្តឹងទីពីរគឺតើតើជាមួយនឹងការពមៀនរបស់លោកជីមីដេមុនទៅលើបញ្ហា AI ការចំណាយ AI ដែលខ្ពស់នឹងការរកស៊ីខាត AI នឹងខ្លាចជាពពុះទី3ដែលសំខាន់បំផុតនោះដែលយើងអាចមើលឃើញសហរដ្ឋអាមេរិកក៏ព្យាយាមនឹងកាត់បន្ថយអត្រាការប្រាក់គឺបំណុលឯកជនរបស់សហរដ្ឋអាមេរិកដែលកំពុងតែមានការកើនឡើងខ្ពស់ខ្លាំងតែម្ដងហើយទី4នោះគឺយើងនឹងយកមកនិយាយមុនគេតែម្ដងគឺពន្ធរបស់លោក Donald Trump កំពុងតែបង្រួនទីផ្សារមកម្ដងទៀតហើយមុនចូលដល់ព័ត៌មានទាំងអស់នោះយើងហៅតម្លៃមាសបន្តិចសិនយើងនឹងចូលនឹងជម្រាបជូនព័ត៌មានលម្អិតហើយក៏ជាព័ត៌មានដែលបងប្អូនគួរតែដឹងនៅក្នុងសប្តាហ៍នេះផងដែរទិញមាសនៅក្នុងតម្លៃថោកនៅពេលដែលវាសម្រុកឡើងកុំនាំគេរត់ទៅទិញមាសវិញហើយលក់មាសនៅពេលដែលវាមានតម្លៃថ្លៃនៅនៃការបែបនេះទោះបីទិញនៅក្នុងរយៈពេលខ្លីក៏យើងឃើញចំណេញដែរហើយបើសិនជាទិញនៅក្នុងរយៈពេលវិញក៏យើងនឹងចំណេញនៅក្នុងភាគធំណាមួយចឹងទៅសម្រាប់ support និង resistance របស់តម្លៃមាសដូចដែលខ្ញុំជម្រាបជូនប្រសិនបើមាសអាចឡើងប៉ះផុតនៅក្នុងតម្លៃ$4,167នៅក្នុងមួយអោនយើងអាចនឹងឃើញរូបភាពរបស់វានឹងឡើងទៅដល់$4,200និង$4,278នៅក្នុង1 ounce ប៉ុន្តែប្រសិនបើមាសប៉ះមកក្នុងតម្លៃ$4,100នៅក្នុង1 ounce យើងនឹងឃើញវាប៉ះនៅក្នុងតម្លៃ$4,080នៅក្នុង1 ounce ហើយបើវាឈានចូលដល់ support $4,050និង$4,040នៅក្នុង1 ounce នឹងយើងរងចាំការធ្លាក់ចុះក្រោមតម្លៃ$4,000នៅក្នុង1 ounce របស់មាសវិញមកសិនវិញយើងឃើញព័ត៌មានពីរធំដែលធ្វើឲ្យទីផ្សារមានការប្រែប្រួលទីមួយគឺព័ត៌មានរបស់លោក Donald Trump ជាប់គ្នា7ថ្ងៃហើយតើតើជាមួយនឹងការតម្លើងពន្ធហើយយើងឃើញថាគាត់ប្រកាសឡើងពន្ធទៅលើកាណាដាដោយប្រើគោលនយោបាយ2ដែលខ្ញុំជម្រាបជូនទីមួយគឺតើតើជាមួយនឹងការនាំចូលលើកូតាទីពីរគឺការបន្ថែមមាត្រដ្ឋានដែលកាណាដាធ្វើដល់សហរដ្ឋអាមេរិកហើយសហរដ្ឋអាមេរិកនឹងតម្លើងតទៅវិញបន្តមកទៀតយើងក៏ឃើញលោក Donald Trump គាត់នឹងគ្រោងប្រកាសបន្តពន្ធរបស់គាត់គេហៅពន្ធ 2.0 ដែលគាត់ធ្លាប់ប្រកាសដាក់តាមបណ្ដាប្រទេសផ្សេងៗណាអ្វីដែលចុងក្រោយដែលយើងឃើញគួរចាប់អារម្មណ៍មែនទែននោះគឺការតម្លើងពន្ធទៅលើអូស្ត្រាលីការនាំចូលថ្នាំពេទ្យចូលទៅក្នុងសហរដ្ឋអាមេរិកដែលគេបែងចែកជាអន្តរកាល2គឺ2ឆ្នាំ2026ដល់ឆ្នាំ2028ហ្នឹងការនាំពន្ធគឺនៅតែរក្សាអត្រាការប្រាក់0ឬក៏តែចំពោះក្រុមហ៊ុនដែលផលិតថ្នាំដើម្បីក្រុមហ៊ុនទាំងអស់ហ្នឹងរៀបចំខ្លួនប៉ុន្តែនៅក្នុងឆ្នាំ2028ជាអន្តរកាលថ្មីមួយទៀតគឺនឹងមានការតម្លើងពន្ធរហូតដល់ទៅ 100% សម្រាប់ក្រុមហ៊ុនណាដែលនាំចូលថ្នាំគ្រប់យ៉ាងចូលទៅក្នុងសហរដ្ឋអាមេរិកការធ្វើអ្វីនេះលោកតាចាស់ក៏ចង់ព្យាយាមទាញសហគ្រាសផលិតថ្នាំទាំងអស់ហ្នឹងដែលជារឿងល្អហើយរួមជាមួយនឹងឱកាសការងារល្អសម្រាប់ពលរដ្ឋសហរដ្ឋអាមេរិកចូលទៅក្នុងទីផ្សាររបស់សហរដ្ឋអាមេរិកដែលផលប៉ះពាល់ធ្ងន់យើងអាចនឹងឃើញមានផលប៉ះពាល់ទៅដល់ប្រទេសឥណ្ឌាទី1ជាអ្នកដែលផលិតថ្នាំច្រើនជាងគេហើយនាំចូលទៅលើទឹកដីសហរដ្ឋអាមេរិកក៏ច្រើនជាងគេដែររហូតដល់ទៅ 40% ណាទី2គឺប្រទេសចិនក៏ជាអ្នកដែលនាំចូលថ្នាំខ្លាំងដែរដែលនាំចូលទៅសហរដ្ឋអាមេរិកផងដែរហើយទី3ហ្នឹងគឺតើតើជាមួយនឹង
ពលរដ្ឋរបស់សហរដ្ឋអាមេរិកផ្ទាល់ខ្លួនឯងដែលនឹងរងនៅវិបត្តិមួយទៀតគឺតើទៅជាមួយនឹងអតិថិជនអញ្ចឹងយើងបានដឹងណាពន្ធរបស់លោក Donald Trump បានធ្វើឲ្យទីផ្សារមានការប្រែប្រួលឲ្យទោះបីជាដាក់ដកតែពន្ធមួយចំនួននឹងត្រូវបានអនុវត្តបើយើងពិនិត្យវិจัยឲ្យមែនទែនទៅលើការរុញឬក៏ការប្រើសមត្ថភាពជាប្រធានាធិបតីរបស់លោក Donald Trump យើងក៏បានឃើញអត្តពលរបស់លោកដែរតាមរយៈការដំឡើងពន្ធកន្លងមកទំនិញទាំងអស់មិនថប់ទេចូលដល់រឿងទី2គឺតេតិនជាមួយនឹងការអនុម័តរបស់សភាជារឿងក៏ក្រៅមួយផងដែរនៅក្នុងទីផ្សារសហរដ្ឋអាមេរិកហើយយើងក៏អាចយកមកសិក្សាតេតិនជាមួយនឹងផ្សារហ៊ុនផងដែរផ្សារហ៊ុននៅក្នុងស្រុកខ្មែរណាថាយើងគ្រាន់តែមើលនៅក្នុងសហរដ្ឋអាមេរិកព័ត៌មានមួយចំនួនបង្ហាញចេញតេតិនជាមួយនឹងការប្រើប្រាស់ឬក៏ប្រើប្រាស់ព័ត៌មានឬក៏ប្រើប្រាស់សិទ្ធិរបស់ឬក៏អំណាចសមត្ថភាពរបស់ខ្លួនដើម្បីធ្វើឲ្យផ្សារហ៊ុនរបស់ខ្លួនកាន់កាប់តាមរយៈសមាជិកសមាជិកសភាក្តីឬក៏មន្ត្រីរដ្ឋាភិបាលក្តីហ្នឹងសូម្បីតែនៅក្នុងសហរដ្ឋអាមេរិកក៏វាអត់មានភាពស្រស់ស្អាតអីដែរថ្មីនេះសភាសហរដ្ឋអាមេរិកបានធ្វើការបោះឆ្នោតទៅលើច្បាប់មួយដែលមានសមាជិកមកពីគណៈបកសាធារណរដ្ឋរហូតដល់ទៅ217សម្លេងទល់នឹងសម្លេងជំទាស់198សម្លេងពីគណៈបកប្រជាធិបតេយ្យតើតើជាមួយនឹងការកំណត់ច្បាប់ថ្មីទេសេចក្តីព្រៀងច្បាប់មួយដែលនឹងធ្វើការកម្រិតនិងធ្វើការហាមឃាត់ក្នុងការទិញភាគហ៊ុនថ្មីរបស់សមាជិកសភាអញ្ចឹងទីមួយគឺហាមឃាត់មិនឲ្យទិញភាគហ៊ុនថ្មីទេសមាជិកសភាក្តីភរិយាកូនក្រៅបន្ទុកត្រូវបានហាមឃាត់មិនឲ្យទិញភាគហ៊ុនសាធារណៈមួយទេហើយនៅពេលដែលលក់ភាគហ៊ុនទាំងអស់ត្រូវតែជូនដំណឹងទៅរដ្ឋាភិបាលក្នុងរយៈពេល7ទៅ14ថ្ងៃមុនធ្វើប្រតិបត្តិការបើសិនបើមានអ្នកណាល្មើសទៅលើបទទូទាត់ហ្នឹងគឺនឹងត្រូវប្រឈមមុខជាមួយនឹងការពិន័យប្រាក់$2,000ឬក៏ពិន័យជាទំហំភាគរយ 10% នៃការលក់ដូរនៃផ្សារហ៊ុនទាំងអស់ហ្នឹងហេតុអីក៏គេធ្វើរឿងហ្នឹងហេតុអីក៏អនុម័តអំពីរឿងហ្នឹងគឺតេតិនជាមួយនឹងការទប់ស្កាត់ការជួញដូរពីខាងក្នុងការផ្ដល់ព័ត៌មានផ្ទៃក្នុងរបស់រដ្ឋាភិបាលទៅដល់បណ្ដាក្រុមហ៊ុនផ្សេងទៀតដើម្បីរកប្រាក់ចំណេញសម្រាប់ផ្ទាល់ខ្លួនហើយក៏ដើម្បីស្ដារទំនុកចិត្តសាធារណជនសាថ្មីដែលកន្លងមកយើងឃើញមានព័ត៌មានវាយប្រហារតែទៅជាមួយនឹងផ្សារហ៊ុនដែលកាន់កាប់ដោយសមាជិកសភារបស់សហរដ្ឋអាមេរិកសិតតែមានផលវិជ្ជមានទាំងអស់ហើយពួកគេស្រោបទាញតែទៅជាមួយនឹងការទិញលក់ឬក៏ដោះដូរហ៊ុនហ្នឹងបានច្រើននេះគឺជារឿងគួរឲ្យចាប់អារម្មណ៍ខ្លាំងដែរហើយរឿងដែលគួរឲ្យបារម្ភខ្លាំងផុតគឺតេតិនជាមួយនឹងរឿងទី3និងរឿងទី4យើងយករឿងតេតិនជាមួយនឹងបំណុលរបស់សហរដ្ឋអាមេរិកមកជជែកគ្នាតិចសិនបំណុលដែលយើងកំពុងនិយាយនេះគឺជាបំណុលពលរដ្ឋសហរដ្ឋអាមេរិកខ្ញុំអត់និយាយអំពីបំណុលសាធារណៈរបស់សហរដ្ឋអាមេរិកដែលកំពុងតែកើនឡើងរហូតដល់ 40.07 trillion ទេតែយើងនិយាយអំពីហានិភ័យបំណុលឯកជនរបស់សហរដ្ឋអាមេរិកយើងបែងចែកបំណុលធំជា4គឺទី1បំណុលទិញផ្ទះរបស់សហរដ្ឋអាមេរិកមានទំហំលើសប្រមាណលើសគេរហូតដល់ 70% ជាងទំហំជាគិតជាទឹកប្រាក់គឺ 12.5 trillion បំណុលអនុទានរបស់ពលរដ្ឋសហរដ្ឋអាមេរិកស្ថិតនៅក្នុងកម្រិតទី2មានទំហំរហូតដល់ទៅ 1.1 trillion បន្តមកទៀតគឺជាបំណុលទិញរថយន្តគឺ 1.6 trillion ហើយបំណុលដែលមានសារៈសំខាន់បំផុតនោះគឺបំណុលសិក្សា student loans មានរហូតដល់ទៅ 1.6 trillion បំណុលទាំងអស់នោះនឹងទាញការចំណាយរបស់សហរដ្ឋអាមេរិកឬក៏ធ្វើឲ្យកម្លាំងនៃការកើនឡើងនៃ GDP តាមរយៈការលក់រាយរបស់សហរដ្ឋអាមេរិកថមថយចុះប្រសិនមកវានៅតែបន្តហានិភ័យពីព្រោះបំណុលទាំងអស់នេះគេបែងចែកចេញជា2ណាគឺអ្នកដែលទូទាត់យឺតក្រោយ90ថ្ងៃនិង30ថ្ងៃហើយយើងឃើញថាមានភាគរយខ្ពស់តែម្ដងតែដល់ជាមួយនឹងអត្រាការប្រាក់ដែលខ្ពស់បំផុតនៅក្នុងចំណោមបំណុលទាំង4នោះគឺបំណុលអនុទានការប្រាក់គឺអត្រាការប្រាក់ទៅនៅក្នុងរង្វង់ 21% ទៅ 22% អញ្ចឹងហើយដែលសហរដ្ឋអាមេរិកក៏ត្រូវការទប់ស្កាត់តែជាមួយនឹងកម្ចីអនុទាននៅក្នុងពេលបច្ចុប្បន្នតែជាមួយនឹងអនុទានកាត credit ហ្នឹងការខកខានសងបំណុលរបស់ពលរដ្ឋសហរដ្ឋអាមេរិកហ្នឹងនៅក្នុងរយៈពេល90ថ្ងៃគឺកើនឡើងនៅក្នុងរង្វង់ 7.2% ទៅ 10.9% ហើយនៅក្នុងរយៈពេល30ថ្ងៃគឺកើនឡើងរហូតដល់ 11 ទៅ 12% គឺជាលទ្ធផលខ្ពស់បំផុតនៅក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិករាប់ទុកថា13ឆ្នាំចុងក្រោយអញ្ចឹងយើងឃើញមើលនៅក្នុងរង្វង់ 10% ហ្នឹងគេរាប់ទុកថាខ្លាំងហើយនៅរស់នៅ paycheck on paycheck ខ្ចីមួយបងសងមួយបងខ្ចីមួយបងសងមួយបងចាកម្លាំងទិញឬក៏ដំណាក់កាលនៃប្រជាពលរដ្ឋថ្នាក់កណ្ដាលនោះប្រឈមមុខជាមួយនឹងបញ្ហាខ្លាំងណាតែទៅជាមួយនឹងកម្ចីមួយទៀតគឺកម្ចីទិញរថយន្តមិនសូវប្រមាណទេបើយើងនិយាយពី90ថ្ងៃគឺស្ថិតនៅក្នុងរង្វង់ 4.5% ទេ
ในการขอบค่าក្នុងការសងតែបើយើងមើលរហូតដល់ទៅរង្វង់30ថ្ងៃវាកើនឡើងដល់ 8% ជីវវិបត្តិណាហ្នឹងគឺជីវវិបត្តិស្ថិតនៅក្នុងទំហំកំណត់ហានិភ័យមានប្រិមិត្តក៏សួរថាចុះទំហំកម្ចីបំណុលឯកជនរបស់ប្រទេសកម្ពុជាមិនដែរយើងរងចាំការផ្សាយចេញរបស់ធនាគារកណ្ដាលនៃប្រទេសកម្ពុជាទៅយើងយកជាផ្លូវការបានណាគាត់ថាវារៀងស្ងាត់បន្តិចទៅឥឡូវយើងតទៅសហរដ្ឋអាមេរិកតិចទៀតទៅតែជាមួយនឹងបំណុលការសិក្សាជាតួលេខផ្លូវការមួយប៉ុន្តែវាមិនតមានការបន្លំខ្លាំងទេតែទៅជាមួយនឹង90ថ្ងៃការឡើង 1.2% ហើយតទៅជាមួយនឹង30ថ្ងៃការឡើងពី9ទៅ 10% សិស្សអត់លុយដែរហើយតទៅជាមួយនឹងកម្ចីផ្ទះគឺ30ថ្ងៃការឡើង 3.2% 90ថ្ងៃគឺការឡើង 0.9% នៅមានស្ថិរភាពល្អទេពលរដ្ឋជាប់បំណុលច្រើនពេកចឹងទៅសេដ្ឋកិច្ចធ្លាក់ខ្លាំងណាដូចនៅក្នុងប្រទេសថៃហើយនៅក្នុងប្រទេសកម្ពុជាគេភ័យខ្លាចគាត់គឺការធ្លាក់ចូលនៅវិបត្តិបំណុលអន្តរជាតិមានការកើនឡើងខ្លាំងពេកវានឹងធ្វើឲ្យទំហំនៃពាណិជ្ជកម្មឬការដួលរលំនៃពាណិជ្ជកម្មឬក៏អចលនទ្រព្យនោះវាចាប់ផ្ដើមដួលរលំមុនគេហ្មងពីព្រោះនៅពេលដែរឬគ្មានលុយគឺគ្មានការទិញដូរអចលនទ្រព្យឬក៏ commodity ផ្សេងទេសារស្តុកក៏អាចនឹងមានបញ្ហាដែរមួយទៀតគឺតកតឹងជាមួយនឹងការខាតបង់របស់ធនាគារការខាតបង់របស់ធនាគារកណ្ដាលទាំងអស់នោះវាគឺជាសម្ពាធមួយនៅក្នុងសេដ្ឋកិច្ចដែលយើងតែងតែនិយាយថាធ្វើវានឹងអាចធ្វើឲ្យមានគោលនយោបាយនៃការប្រែប្រួលនៃគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកមានបំណុលខ្លួនឯងនឹងរហូតដល់ 40.07 trillion ហើយបំណុលឯកជនដែលយើងរៀបរាប់អំបញ្ញមិញក៏ស្ថិតនៅក្នុងទំហំខ្លួនដែរប្រសិនបើការដំឡើងអត្រាការប្រាក់វាងាយស្រួលសម្រាប់សហរដ្ឋអាមេរិកដូចដែលយើងនិយាយកន្លងមកណាស្មើនេះគឺសហរដ្ឋអាមេរិកដំឡើងអត្រាការប្រាក់ហើយវាអត់មានផលប៉ះពាល់ខ្លាំងពីព្រោះនេះគឺជាផលប៉ះពាល់ទាំងរដ្ឋទាំងរាជអញ្ចឹងអ្វីដែលយើងអាចនឹងឃើញណាអ្វីដែលយើងអាចនឹងឃើញហើយរូបភាពដែលគេស្តែងនៅសុទ្ធសេដ្ឋកិច្ចល្អនៅក្នុងកម្រិតណាសហរដ្ឋអាមេរិកអាចដំឡើងអត្រាការប្រាក់មួយសារទៀតឬគ្រាន់តែរក្សាអត្រាការប្រាក់នៅក្នុងពេលបច្ចុប្បន្នស្ថិតនៅក្នុងរយៈពេលយូរដើម្បីដោះស្រាយការដំឡើងអាចមានផលប៉ះពាល់ខ្លាំងពីព្រោះសាច់ប្រាក់ចេញពីប្រព័ន្ធសេដ្ឋកិច្ចមនុស្សដែលកំពុងតែខ្វះលុយអត់លុយសងធនាគារផងហិតតែខ្វះទៅទៀតអាហ្នឹងគឺជាវិបត្តិបំណុលណាមិនតែវិបត្តិបំណុលតែរឿងរដ្ឋតែពលរដ្ឋហ្នឹងក៏រឿងដែរអញ្ចឹងរឿងដែលយើងអាចឃើញវាតកតជាមួយនឹងការកាត់បន្ថយអត្រាការប្រាក់គឺជារឿងដែលជិះមិនរួចទេពីព្រោះវាជាគោលនយោបាយសង្គ្រោះបំណុលរបស់រដ្ឋាភិបាលផងក៏ជាគោលនយោបាយសង្គ្រោះបំណុលដល់ឯកជនដែរឲ្យឯកជនផងដែរវាធ្វើឲ្យបំណុលហ្នឹងវាធ្លាក់ថោកវាធ្វើឲ្យសេដ្ឋកិច្ចហ្នឹងអាចខ្ចីលុយបន្តបន្ថែមទៅទៀតវាបង្កើនឱកាសការងាររួមទាំងប្រាក់ចំណូលមួយផ្នែកធំសម្រាប់ពលរដ្ឋសហរដ្ឋអាមេរិកដើម្បីទូទាត់សងបំណុលរបស់ខ្លួនឯងវិញអញ្ចឹងសរុបរួមណាបងប្អូនសរុបរួមបើយើងមើលទៅលើនិន្នាការនៅក្នុងរយៈពេលវែងនិងស្ថាបព័ត៌មានរបស់សហរដ្ឋអាមេរិកតម្លៃមាសនៅក្នុងថ្ងៃអនាគតស្ថិតនៅក្នុងភាពប្រសើរសេដ្ឋកិច្ចនៅក្នុងថ្ងៃអនាគតស្ថិតនៅក្នុងផលលំបាកពីព្រោះគោលនយោបាយហិរញ្ញវត្ថុឬក៏ការជួយសង្គ្រោះសេដ្ឋកិច្ចតាមរយៈរដ្ឋបណ្ដារដ្ឋផ្សេងៗគឺទៅប្រើប្រាស់ពេលវេលាដើម្បីបញ្ជៀសការធ្លាក់ខ្លួនចូលទៅក្នុងវិបត្តិបំណុលទៅពេលដែលសេដ្ឋកិច្ចខ្វះលុយយើងត្រូវការលុយនៅពេលដែលត្រូវការលុយវាមានរបៀបនៅក្នុងការចាក់បញ្ចូលលុយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចកាលណាបើចាក់ខ្លាំងពេកទៅវាធ្វើឲ្យសេដ្ឋកិច្ចមានបញ្ហានៅពេលដែលលុយជន់ចូលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចវាធ្វើឲ្យតម្លៃនៃតំណែងក៏វាកើនឡើងខណៈពេលដែលពិភពលោកកំពុងតែជាប់គាំងចំពោះនៅបញ្ហានៅតម្លៃអតិផរណាស្រាប់ហើយដូចនេះវាគ្រាន់តែជាគោលនយោបាយទិញពេលវេលាទេគោលនយោបាយនៃការបោះពុម្ពលុយគោលនយោបាយនៃការទម្លាក់ប្រាក់ចូលក្នុងសេដ្ឋកិច្ចគោលនយោបាយ QE អាចនឹងកើតមានដោយដែលនៅលើធ្លាប់បានធ្វើនៅក្នុងឆ្នាំ2020ផងដែរមនុស្សចាប់ប្រើប្រាស់ធនធានអស់ហើយចាប់ព្រះអាទិត្យបើថាជាធនធានជាធម្មពលពណ៌បៃតងចាប់ទឹកចាប់ខ្យល់ចាប់រលកធាតុអាកាសយកមកលក់ឲ្យគ្នាមានអ៊ីនធឺណិតអីដែលយើងប្រើសេវាកម្មទូរស័ព្ទអានោះហើយគឺជាការកាន់ក្តាប់នៃសេដ្ឋកិច្ចនីមួយៗថ្មីហើយវាគឺជាចលនាឬក៏បដិវត្តថ្មីផ្សេងដែរតែអ្វីដែលយើងយកមកនិយាយមកនេះមិនមែនជារឿងតទៅជាមួយសេដ្ឋកិច្ចបែបហ្នឹងទេប៉ុន្តែវាគឺជារឿងដែលយើងផ្ដោតទៅលើសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកតាមរយៈលោក Jamie Dimon ដែលជាប្រធានធនាគារធំរបស់ JP Morgan គាត់នឹងអាសាចេញមកនិយាយឲ្យសាររបស់គាត់មានឥទ្ធិពលនឹងមុនបន្តិចហើយក៏ធ្លាប់មានទំនួលតោះតែងជាមួយនឹងលោក Donald Trump ដែរតែជាមួយនឹងបញ្ហាតែប៉ុណ្ណានឹងការធ្លាក់ចូលរួមជាមួយនឹងកង្វះខាតសេដ្ឋកិច្ចមួយចំនួនម៉ាក្រូសេដ្ឋកិច្ចហើយយើងឃើញគាត់ច្បាស់ហើយណាច្បាស់ឥឡូវហ្នឹងគាត់ចេញមកពមៀនម្ដងទៀតតែទៅជាមួយនឹងការដេញចាប់លុយតាមរយៈ AI ខ្ញុំសូមជម្រាបជូនបងប្អូនត្រួសតែទៅជាមួយនឹងវិស័យ AI នៅក្នុងសហរដ្ឋអាមេរិកបន្តិចណា AI នៅក្នុងសហរដ្ឋអាមេរិកផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកគឺជាផ្សារហ៊ុនធំដែលក្តាប់សេដ្ឋកិច្ច
របស់សហរដ្ឋនៃផ្សារហ៊ុនធំរបស់សហរដ្ឋអាមេរិក S&P 500 ហ្នឹងគឺរហូតដល់ទៅ30%ប្រសិនបើវិស័យ AI ឬក៏បច្ចេកវិទ្យានឹងដួលរលំគឺជាការគ្រាប់គាំងឬក៏ជាវិបត្តិសេដ្ឋកិច្ចធំមួយរបស់សហរដ្ឋអាមេរិកក្រុមហ៊ុនដែលកំពុងតែក្រោកផ្ដាប់ទីផ្សារចំណាយទីផ្សារយ៉ាងធំហ្នឹងមាន Nvidia Microsoft Alphabet Meta Apple ក្រុមហ៊ុនហ្នឹងណាគ្រាន់តែ5ក្រុមហ៊ុនហ្នឹងគឺ30%ហើយចំណូលពីក្រុមហ៊ុនទាំងអស់ហ្នឹងនៅក្នុងពេលបច្ចុប្បន្នចំណូលនៅក្នុងក្រុមហ៊ុនគឺអត់ទាន់អាចទ្រទ្រង់ជាមួយនឹងតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនទាំងអស់ហ្នឹងលក់ចេញទេទាំងក្រុមហ៊ុនទាំងអស់ហ្នឹងដើម្បីអភិវឌ្ឍគម្រោងឬក៏បច្ចេកវិទ្យារបស់ខ្លួនបន្ថែមទៀតនៅគម្រោងបន្ថែមទៀតគាត់ប្រមូលលុយពីប្រភពទី1គឺផ្សារហ៊ុនទី2គឺគាត់លក់បានបំណុលអញ្ចឹងផ្សារហ៊ុននេះគឺកំពុងតែកើនឡើងហើយមានការចាប់អារម្មណ៍ខ្លាំងមែនទែនអញ្ចឹងហើយបានលោកJamie Dimonគាត់និយាយថាគេកំពុងតែរត់ចាប់លុយ AI លុយចាប់លុយពីផ្សារហ៊ុន AI ហើយ AI ហ្នឹងគឺជារឿងពិតប្រាកដហើយជាគម្រោងពិតប្រាកដជាគម្រោងអនាគតតែគាត់ថាចំណូលក្នុងការទូទាត់មកវិញវាអាចនឹងខ្លាចទៅជាវិបត្តិមួយដែលលោកយកទៅប្រៀបធៀបជាមួយនឹងក្រុមហ៊ុនក្នុងការសម័យដែលអ៊ីនធឺណិតរងគ្រោះរង្គើពិភពលោកក្រុមហ៊ុន .com អញ្ចឹងនៅពេលយើងចូល website អីក៏ត្រូវតែមាន .com ដែរឧទាហរណ៍ www.alibaba.com ដូចជា kiko.com ដូចជាស្អី .com បន្តមក /kh/ អីចឹងទៅតាមប្រទេសនីមួយៗក្រុមហ៊ុនហ្នឹងក៏បន្ទាប់ពីមានវិបត្តិដែរហេតុអីក៏គាត់និយាយថាវាគួរតែភ័យខ្លាចឬក៏មានវិបត្តិយើងទៅសិក្សាសិនចាំយើងទៅនិយាយអំពីការប្រមានរបស់គាត់ទី1បំណុលណាទី1គាត់និយាយអំពីបំណុលរបស់ក្រុមហ៊ុនកើនឡើងយ៉ាងសម្បើមក្រុមហ៊ុនទាំង5ហ្នឹងនិងក្រុមហ៊ុនផ្សេងទៀតគឺកំពុងតែកើនឡើងយ៉ាងសម្បើមបំណុលក៏កើនឡើងហើយទី2គឺតកតឹងជាមួយនឹងចំណូលនិងចំណាយទីទៀតយើងទៅស្ដាប់ចំនួនចំណាយរបស់គាត់អញ្ចឹងលោកJamie Dimonគាត់និយាយថា AI គឺវិនិយោគលើសខ្លាំងវិនិយោគសម្បើមខ្លាំងមែនទេដែលអាចយើងអាចបើប្រៀបធៀបជាមួយនឹងចំណូលនៅក្នុងពេលបច្ចុប្បន្នដែលវាបង្កើតឲ្យ AI មកវិញឬក៏បង្កើតឲ្យក្រុមហ៊ុន technology ធំៗទាំងអស់ហ្នឹងនៅក្នុងវិស័យបច្ចេកវិទ្យាយើងរាប់ឈ្មោះមិនបាញ់មិញមិនរាប់ម្ដងទៀតទេគឺវានៅតិចតួចស្ដាងណាស់អញ្ចឹងវាអាចនឹងធ្វើឲ្យមានការចោកគាំងការធ្លាក់ផ្សារហ៊ុនការជួបនៅវិបត្តិឬក៏ការខាតបង់ធំនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកតែម្ដងក្រុមហ៊ុនទាំងអស់ហ្នឹងត្រូវចំណាយទុនទៅលើការទិញដូរការពីព្រោះ AI វាកើតចេញពីបច្ចេកវិទ្យារួមជាមួយនឹងការកសាងហេដ្ឋារចនាសម្ព័ន្ធដែលគេហៅថាមជ្ឈមណ្ឌលផ្ទុកឯកសារហើយក្នុងនោះលោកក៏បាននិយាយអំពីបញ្ហាបរិស្ថានដែលប្រឈមព្រោះច្បាប់ផ្សេងៗនឹងចាប់ផ្ដើមដាក់សង្កត់ទៅលើការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធ AI ដែរវាទាមទារប្រភពធម្មពលច្រើនបណ្ដាញអគ្គិសនីច្រើនហើយក៏វាទាមទារប្រភពទឹកច្រើនដូចគ្នាដែរហើយក៏វាធ្វើឲ្យមានផលប៉ះពាល់បរិស្ថានច្រើនដូចគ្នាដែរអាហ្នឹងគឺដែលលោកលើកមកណាnhững ក្រុមហ៊ុនទាំងធំទាំង4ហ្នឹងបើយើងនិយាយពីការចំណាយគេចំណាយទុនក្នុងមួយឆ្នាំប្រហែលជា200,000 លានទៅ300,000 លានការចំណាយនេះនៅក្នុងមួយឆ្នាំនេះចំណាយតួលេខប៉ុណ្នេះមិនមែនចំណាយចប់ខ្សពគ្រប់ទេគឺចំណាយត្រឹមតែទៅទិញប្រទេស chip ដើម្បីអភិវឌ្ឍនឹងការកសាងហេដ្ឋារចនាសម្ព័ន្ធទេបន្តមកទៀតតាមរយៈការផ្សាយចេញរបស់ Wall Street ហ្នឹងគឺឃើញតើតើជាមួយនឹងការរំពឹងទៅលើប្រាក់ចំណូលការរំពឹងចំណូលក្នុងថ្ងៃអនាគតគឺ600,000 លានប៉ុន្តែបច្ចុប្បន្ននេះគម្លាតចំណូលជាមួយនឹងការចំណាយក្នុងមួយឆ្នាំ200,000 លានវានៅគម្លាតឆ្ងាយនឹងជាការផ្សាយចេញអញ្ចឹងសម្រាប់ក្រុមហ៊ុនធំដូចជាក្រុមហ៊ុន Microsoft Windows Google ឬក៏ក្រុមហ៊ុនផ្សេងទៀតនឹងចាប់ផ្ដើមដកយកសាច់ប្រាក់ចាក់របស់ពួកគេយកមកទ្រទ្រង់ជាមួយនឹងយន្តនាការនៃការវិនិយោគរបស់ AI ដែលបង្កើតជាវិបត្តិហិរញ្ញវត្ថុហើយក្រុមហ៊ុនទាំងអស់ហ្នឹងអាចផ្អាកក្នុងការបង្អាក់ឬក៏ខាត់ខ្លួនឯងមិនឲ្យអភិវឌ្ឍនៅវិស័យបច្ចេកវិទ្យា AI ព្រោះនៅក្នុងពេលបច្ចុប្បន្នគឺជាពេលវេលាដែលកំពុងតែរត់ដណ្ដើមគ្នារវាងក្រុមហ៊ុននិងក្រុមហ៊ុនដើម្បីឲ្យរត់ទៅដល់នៅអ្វីដែលពួកគេចង់បានដណ្ដើមនៅ end user អ្នកដែលប្រើប្រាស់ចុងក្រោយឲ្យបង់លុយមនុស្សខ្លះបង់លុយ$20ក្នុងមួយខែទៅឲ្យ ChatGPT អ្នកខ្លះបង់ទិញទួយអីចឹងទៅអញ្ចឹងកម្រិតដែលកំពុងតែផ្ដល់ demo ឬកម្រិតដែលផ្ដល់សេវាកម្ម free ទៅឲ្យអ្នកប្រើប្រាស់មួយចំនួនហ្នឹងគេជឿជាក់ថា AI នៅក្នុងពេលបច្ចុប្បន្ននេះមិនទាន់មានផលចំណេញទេតែបើសិនជាថ្ងៃអនាគតវាមានផលចំណេញនឹងមិនអីទេតែបើសិនជាមិនមានផលចំណេញទេអានឹងប្រឈមមកហើយដូចលោក Jamie Dimon គាត់និយាយអញ្ចឹងគឺតម្លៃផ្សារហ៊ុនរបស់ AI នៅក្នុងពេលបច្ចុប្បន្ននេះវាលើសអំពីការហើយមនុស្សកំពុងតែព្យាយាមចាក់បញ្ចូលទាំងក្រុមហ៊ុនក្តីទាំងអ្នកដែលវិនិយោគទៅលើផ្សារហ៊ុនក្តីកំពុងតែព្យាយាមចាក់បញ្ចូលសាច់ប្រាក់ខ្លួនក្នុងផ្សារហ៊ុនរបស់ AI អ្វីដែលចុងក្រោយចុងបញ្ចប់អ្វីដែលជួបហ្នឹងគឺត្រូវជួបអ្នកចាញ់និងអ្នកឈ្នះ
អ្នកក្រុមហ៊ុនឈ្នះខ្លះនឹងទទួលបានផលទៅក្រុមហ៊ុនខ្លះនឹងទទួលបានការបរាជ័យអញ្ចឹងផ្សារហ៊ុនរបស់ពួកគេនឹងអាចធ្លាក់ចុះអានេះគឺជាអ្វីដែលគេនិយាយណាអ្វីដែលលោក Jamie Dimon គាត់និយាយអញ្ចឹងបងប្អូនអាចទៅស្រាវជ្រាវបន្ថែមបាននៅអ្វីដែលគាត់និយាយហើយយើងអាចមើលឃើញមែនថាតម្លៃផ្សារហ៊ុនរបស់ AI កំពុងតែកើនឡើងខ្ពស់អាចលើកពីការពិតដោយលោក Jamie Dimon គាត់និយាយព្រោះប្រាក់ចំណូលនៅក្នុងពេលបច្ចុប្បន្ននេះជាមួយនឹងការចំណាយរបស់ក្រុមហ៊ុនស្ថិតនៅក្នុងរយៈចំណាយគ្នាឆ្ងាយគ្នាខ្លាំងហើយប្រសិនបើមានពពុះសេដ្ឋកិច្ចនេះបែកមែនណាវាជារឿងធ្ងន់ធ្ងរមួយសម្រាប់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលធ្វើឲ្យសេដ្ឋកិច្ចចុះខ្សោយស្តៀងនឹងសេដ្ឋកិច្ចរបស់ចិនដែលគាត់ជួបប្រទះជាមួយនឹងការចុះខ្សោយនៃសេដ្ឋកិច្ចបន្ទាប់ពីវិបត្តិអចលនទ្រព្យដួលរលំតម្លៃវាកើនឡើងអានេះស្ដាប់វីដេអូនិយាយចុងក្រោយបើសិនណាពពុះ AI នឹងវាកើតឡើងឬក៏មានបញ្ហាតន្ទិញទួយហ្នឹងតម្លៃវាកើនឡើងខ្លាំងហ្មងព្រោះសារហ៊ុនរបស់សហរដ្ឋអាមេរិកបច្ចុប្បន្ននេះទ្រទ្រង់ដោយបច្ចេកវិទ្យានិងសម័យ AI វារៀងថ្មីតិចបើសិនយើងប្រាប់ថា AI នៅអនាគតនឹងវានឹងគ្រប់គ្រងពិភពលោកឬក៏ពិភពលោកសេដ្ឋកិច្ចរបស់ពិភពលោកឬក៏កត្តាភូមិសាស្ត្រនយោបាយពិភពលោកនឹងគ្រប់គ្រងដោយ AI ណាប្រហែលជារៀងថ្មីតិចមែនទេ AI គេប្រើគ្រប់ក្នុងវិស័យកសិកម្មក៏គេប្រើវិស័យយោធាក៏គេប្រើហើយតើទៅជាមួយនឹងការបង្កើតនៅប្រព័ន្ធគ្រប់គ្រងផ្សេងៗក៏គេប្រើដែរអញ្ចឹងវាគឺជារឿងមួយដែលយើងអាចឃើញដឹងថាវាមានសក្តានុពលបើសិនយើងសម័យធម្មតាវាគិតថាយើងគិតថាវាគ្រាន់តែជាផលិតផលទេប៉ុន្តែបើសិនយើងសម័យឲ្យវែងឆ្ងាយវាលើសពីផលិតផលវាគឺជាអាណានិគមថ្មីនៅក្នុងការកាន់ក្តោបប្រទេសមួយតែក្តោបទាំងសេដ្ឋកិច្ចក្តោបទាំងសន្តិសុខក្តោបទាំងព័ត៌មានរួមជាមួយនឹងការសម្ងាត់របស់ប្រទេសទាំងអស់ហ្នឹងហើយដោយសារតែអញ្ចឹងយើងឃើញថ្មីហ្នឹងអឺរ៉ុបគាត់ចាប់ផ្ដើមចេញណាថាអឺរ៉ុបអាចពឹងផ្អែកទៅលើការពឹងផ្អែកទៅលើវិស័យ AI របស់សហរដ្ឋអាមេរិកឬក៏ចិនហើយសូម្បីតែចិននៅក្នុងពេលថ្មីនេះចិនធ្វើកិច្ចប្រជុំឬក៏ហៅប្រទេសរហូតដល់ទៅ29ប្រទេសនៅក្នុងនោះមានប្រទេសកម្ពុជាដែរទៅអភិវឌ្ឍតើទៅជាមួយនឹងវិស័យ AI ចាប់ដៃរួមគ្នាពីព្រោះវាជាយុទ្ធសាស្ត្ររបស់ចិនដូចចិនបូក1អញ្ចឹងនេះគឺ29ប្រទេសដោយសារតែចិនដឹងថាថ្ងៃក្រោយAI នឹងវានឹងគ្រប់គ្រងទាំងអស់ហើយប្រសិនបើដើរមិនទាន់គេទេឬក៏រកទីផ្សារមិនទាន់គេទេទីផ្សារគឺសំដៅទៅលើអ្នកដែលប្រើប្រាស់ AI ឬក៏ model របស់ចិនអញ្ចឹងបើសិនជាចិនរកអតិថិជនមិនបានទេហើយការអភិវឌ្ឍរបស់ចិននៅតែយឺតយ៉ាវបន្តិចថែមទៀតហ្នឹងអញ្ចឹងសេដ្ឋកិច្ចពិភពលោកនឹងផ្ដោតហើយ AI នឹងរកម្ចាស់ឃើញនៅពេលដែល AI រកម្ចាស់ឃើញថាណាគេអ្នកគ្រប់គ្រង AI អ្នកនោះហើយជាអ្នកដែលចេញច្បាប់កំណត់ដោយ AI ដើម្បីកុំឲ្យបងប្អូនពិបាកយល់ពីរឿង AI ខ្ញុំសូមនិយាយរឿង AI បែបក្មេងកុមារដ្ឋានតិចទៅ AI វាគឺជារបស់មួយបើយើងប្រៀបធៀបនៅក្នុងសម័យនៃការអភិវឌ្ឍដំបូងរបស់មនុស្សគឺផ្លូវតភ្ជាប់ពីភូមិមួយទៅភូមិមួយស្រុកមួយទៅស្រុកមួយដែលធ្វើឲ្យមនុស្សស្គាល់គ្នាដែលធ្វើឲ្យមនុស្សដោះដូរទំនិញបានហើយនៅពេលដែលបង្កើតផ្លូវហ្នឹងគឺរដ្ឋាភិបាលជាអ្នកយកពន្ធពីអ្នកដែលប្រើប្រាស់ផ្លូវទាំងអស់ហ្នឹងអាហ្នឹងគឺជា AI បើយើងនិយាយពីសម័យបុរាណតមកដល់ក្នុងសម័យថ្មីទៅយើងអាចនិយាយថា AI ហ្នឹងវាជាប្រព័ន្ធអ៊ីនធឺណិតមួយចុះយើងទាញមកសម័យទំនើបណានៅក្នុងប្រព័ន្ធអ៊ីនធឺណិតតែណាក៏ប្រើប្រាស់អ៊ីនធឺណិតដែរនៅពេលដែលយើងប្រើប្រាស់អ៊ីនធឺណិតយើងត្រូវបង់ទេយើងត្រូវបង់លុយហើយពេលដែលយើងប្រើប្រាស់អ៊ីនធឺណិតហ្នឹងគ្រប់យ៉ាងដែលយើងប្រើប្រាស់យើងសួរយើងឆ្លើយយើងរកហ្នឹងគឺប្រម៉ូទទិន្នន័យបានទាំងអស់អញ្ចឹងបានជាមានការចែងច្បាប់កំណត់ច្បាប់តែទៅជាមួយនឹងការគ្រប់គ្រងទៅលើប្រព័ន្ធអ៊ីនធឺណិតហើយយើងទៅឲ្យទលាទៀតយើងប្រៀបធៀប AI យើងគ្រាន់តែប្រៀបធៀបណាតែគ្រាន់តែវាមានរូបភាពខុសគ្នាតែវាគ្រាន់តែទិសដៅដូចគ្នាដូចជា Microsoft ហ្នឹងទៅ Microsoft ដែលយើងប្រើប្រាស់កុំព្យូទ័រយើងត្រូវតែមានការតម្លើង Microsoft រាល់ការតម្លើងរបស់យើងគឺយើងត្រូវបង់ប្រាក់ឲ្យគេហើយ app ដែលយកទៅដាក់ជាមួយនឹង Microsoft ក្នុងការតម្លើងទាំងកម្មវិធីកាត់តរូបភាពកម្មវិធីនេះកម្មវិធីនោះត្រូវតែសហការជាមួយក្រុមហ៊ុន Microsoft បង់ពន្ធឲ្យក្រុមហ៊ុន Microsoft អានេះបងប្អូនយល់ណាអញ្ចឹងមានន័យថា AI នឹងគឺជាទំនិញលើពីទំនិញគឺជាការគ្រប់គ្រងនៅព័ត៌មានសំខាន់គឺជាការគ្រប់គ្រងនៅប្រព័ន្ធសេដ្ឋកិច្ចវាគឺជាការក្តោបក្តាប់នៃប្រព័ន្ធសុវត្ថិភាពឬក៏ជាការក្តោបក្តាប់នៃភូមិសាស្ត្រនយោបាយមួយធំអញ្ចឹងទៅដែល AI វាលើសពីអ្វីពីមុនមក AI គេអាចយកទៅបង្កើតជា model ផ្សេងសម្រាប់ឧស្សាហកម្មទៅវាទៅជាការតម្លាក់គ្រប់ឧស្សាហកម្មទាំងអស់តែទៅជាមួយក្រុមហ៊ុនដែលប្រើប្រាស់នៅម៉ាស៊ីនធុនធ្ងន់ម៉ាស៊ីនកាត់ម៉ាស៊ីនបោះពុម្ពម៉ាស៊ីននេះម៉ាស៊ីននោះឬក៏ម៉ាស៊ីនតម្លើងគឺប្រើបច្ចេកវិទ្យា AI ចូលទៅអញ្ចឹងអ្នកណាជាអ្នកគ្រប់គ្រង AI អ្នកហ្នឹងគឺជាអ្នកដែលទទួលបានផលប្រយោជន៍ពី model របស់ខ្លួនដែលមនុស្សចាប់ផ្ដើមជឿទុកចិត្តហើយមានទំនោរខ្លាំងចឹងទៅតែទៅជាមួយនឹងវិស័យកសិកម្មទៅ AI ប្រើជាមួយនឹង drone ប្រើជាមួយនឹងម៉ាស៊ីនផ្សេងដាំដុះរបស់កសិករឬរបស់ក្រុមហ៊ុនដែលវិនិយោគទៅលើវិស័យកសិកម្មអញ្ចឹង AI គឺនៅក្នុងផ្នែកហ្នឹងទៅដល់ផ្នែកយោធាក៏អញ្ចឹងទៅដល់ផ្នែកណាក៏អញ្ចឹងដែរអញ្ចឹងយើងបានឃើញណា AI គឺជា
ឥទ្ធិពលនៃសេដ្ឋកិច្ចថ្មីរាល់អ្នកណាប្រើប្រាស់វាអ្នកនឹងត្រូវតែបង់ពន្ធទៅឲ្យអ្នកផលិតហ្នឹងហើយគឺជា AI កាលមុនវិស័យកសិកម្មយើងប្រើមនុស្សច្រើននៅពេលដែលយើងប្រើ AI យើងអាចប្រើម៉ាស៊ីនយើងប្រើកម្មវិធី AI តែមួយដែលគេផលិតឧទាហរណ៍សហរដ្ឋអាមេរិកផលិតកម្មវិធីសម្រាប់ AI សម្រាប់កសិកម្មណាអញ្ចឹងកម្មវិធីហ្នឹងគឺផលិតតទៅជាមួយនឹងការដាំស្រូវតាំងពីដើមដល់ចប់នៅក្នុងខ្សែសង្វាក់ផលិតកម្មម៉ាស៊ីន AI តែមួយប្រើបានមកចប់តែទៅជាមួយនឹងផ្នែកយោធា AI តែមួយប្រើ drone បាន 1000 drone អញ្ចឹងទៅជាមួយនឹងផ្នែកសេដ្ឋកិច្ចគេទៅដាក់បញ្ចូលជាមួយនឹងកម្មវិធីគ្រប់គ្រងផ្សេងៗថ្ងៃក្រុមហ៊ុនប្រើប្រព័ន្ធគ្រប់គ្រងដើម្បីគ្រប់គ្រងក្រុមហ៊ុនតទៅជាមួយនឹងប្រតិបត្តិការទិញលក់ហិរញ្ញវត្ថុឬក៏កាត់ស្តុកអីផ្សេងតែកម្មវិធីទាំងអស់ហ្នឹងវាជាកម្មវិធីសម័យចាស់នៅពេលដែលគេបញ្ចូលកម្មវិធីសម័យថ្មីនៅក្នុងរឿងមួយទៀត AI វាធ្វើឲ្យការប្រើប្រាស់ហ្នឹងកាន់តែស្រួលអញ្ចឹងមនុស្សចាំតែទិញកម្មវិធីហ្នឹងយកទៅប្រើប្រាស់អញ្ចឹង AI វាមិនមែនតែពាក្យថាបង្កើតវីដេអូបង្កើតរូបភាពឬអីផ្សេងវាគឺជាគ្រប់យ៉ាងដែលផ្សារភ្ជាប់ជាមួយនឹងវប្បធម៌ចាស់ទៅជាវប្បធម៌ថ្មីអភិវឌ្ឍថ្មីអ្វីដែលគេយល់ថាវាជាសង្គ្រាមភូមិសាស្ត្រគឺគ្រប់គ្នាកំពុងតែព្យាយាមចាប់ AI យើងអាចនិយាយថាចិនជាមួយនឹងសហរដ្ឋអាមេរិកកំពុងតែព្យាយាមចាប់ AI យើងសារសម័យមើលមានតែសហរដ្ឋអាមេរិកពឹងផ្អែកទៅលើសេវាកម្ម Microsoft បច្ចេកវិទ្យាផ្សេងទាញយកនៅចំណូលចូលទៅក្នុងប្រទេសបានមហាសាលប្រសិនបើចិនគឺជាអ្នកដែលមានបច្ចេកវិទ្យាសម័យទំនើប AI ដែលនឹងយកចំនួននៅបច្ចេកវិទ្យាចាស់ទាំងអស់ដែលសហរដ្ឋអាមេរិកប្រទិញនោះអញ្ចឹងសេដ្ឋកិច្ចទាំងអស់ក្តោបដោយអ្នកណាក្តោបដោយចិនហើយតើតើជាមួយនឹងសុវត្ថិភាពពិភពលោកក្តោបដោយអ្នកណាក៏ក្តោបដោយចិនព័ត៌មានសម្ងាត់ពិភពលោករបស់ពិភពលោកក្តោបដោយអ្នកណាក៏ក្តោបដោយចិនដូចគ្នាដោយសារតែ AI មានស្ថានភាពគ្រោះថ្នាក់បែបហ្នឹងទើបគេនឹងកំណត់ច្បាប់តើតើជាមួយនឹងការប្រើប្រាស់បញ្ញាសិប្បនិម្មិតមួយហ្នឹងហើយឥឡូវនេះមិនទាន់រកអ្នកកំណត់ច្បាប់ឃើញទេដោយសារតែ AI មិនទាន់រកម្ចាស់វាឃើញនៅពេលដែល AI រកម្ចាស់ឃើញសហរដ្ឋអាមេរិកជាម្ចាស់ឬក៏ចិនជាម្ចាស់យើងនឹងឃើញច្បាប់តើតើជាមួយនឹងការកំណត់ដែនកំណត់នៃការប្រើប្រាស់ AI ឬដែនកំណត់ច្បាប់ដែលកំណត់ច្បាប់ផ្សេងៗណាវាអាចនឹងអនុលោមទៅតាមចិនឬក៏អនុលោមទៅតាមសហរដ្ឋអាមេរិកខ្ញុំសូមជំរាបជូនបងប្អូនថារឿងនេះគឺជារឿងសំខាន់របស់ពិភពលោកប្រទេសធំគេប្រជែងធ្វើជាម្ចាស់ចុះប្រទេសតូចគេប្រជែងធ្វើអីប្រទេសតូចគេប្រជែងអភិវឌ្ឍខ្លួនគេដើម្បីធ្វើជាអ្នកបម្រើសេវាកម្មនៅក្នុងបច្ចេកវិទ្យា AI សិទ្ធិសោកផលិតផលនៅក្នុងវិស័យ AI ឬក៏តាក់ទាញនៅក្រុមហ៊ុនធំដែលកំពុងតែចាយលុយរាប់ពាន់លានដុល្លារព្រោះ AI នេះត្រូវបានចាយលុយរាប់ពាន់លានដុល្លារមិនថាក្រុមហ៊ុនចិនឬក៏ក្រុមហ៊ុនសហរដ្ឋអាមេរិកឲ្យមកវិនិយោគនៅក្នុងប្រទេសរបស់ខ្លួនតាមរយៈការបង្កើតនៅមជ្ឈមណ្ឌលព័ត៌មានឬក៏ការដំឡើងម៉ាស៊ីនផ្សេងអញ្ចឹងអ្វីដែលពួកគេធ្វើយើងឃើញវៀតណាមគេរត់ទៅហើយគេបង្កើតច្បាប់តាក់ទងជាមួយនឹងការគ្រប់គ្រងទៅលើហេដ្ឋារចនាសម្ព័ន្ធ AI រួមជាមួយនឹងការបង្កើតថ្នាក់បណ្ដុះបណ្ដាលយុវជនរបស់គេឲ្យយល់ដឹងអំពី AI ហើយថៃក៏ដូចគ្នាដែរគេបានចាយលុយរបស់គេក្នុងប្រទេសពីរហ្នឹងដូចខ្ញុំបានជម្រាបជូនបងប្អូនគឺ2000លានម្នាក់ដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សតាក់ទងជាមួយនឹងវិស័យ AI ឲ្យមានស្រាប់អញ្ចឹងងាយស្រួលសម្រាប់បណ្ដាលក្រុមហ៊ុនធំរបស់ពិភពលោកដែលចង់វិនិយោគឬក៏ចង់អភិវឌ្ឍ AI ដែលគេពឹងផ្អែកដែលគេបានកំណត់ច្បាប់តាក់ទងជាមួយនឹងដែនអធិបតេយ្យភាពរបស់ប្រទេសនីមួយៗអញ្ចឹងគេគ្រាន់តែទាញសេដ្ឋកិច្ចរបស់គេតាមរយៈ AI តាមរយៈមនុស្សចូលទៅធ្វើការងារនៅក្នុង AI ហ្នឹងក៏កើនចំណូល GDP របស់គេប្រមាណជា 10% ទៅ 15% ដែរបើការតាមប្រមាណរបស់ប្រទេសថៃគឺចំណូលប្រសិនបើមានក្រុមហ៊ុនធំរបស់សហរដ្ឋអាមេរិកដូចជា Microsoft Nvidia ផ្សេងមកវិនិយោគបង្កើតជាមជ្ឈមណ្ឌលទិន្នន័យនៅក្នុងប្រទេសថៃគេអាចទាញចំណូលបានប្រហែលជា 42,000 លានទៅ 45,000 លានស្មើ GDP របស់យើងទាំងមូលនឹងឯងនេះគឺជារឿងរបស់ AI ហើយគឺជាការងារនៅក្នុងសម័យថ្មីកាលពីមុនយើងនាំគ្នារត់ទៅរៀនព័ត៌មានវិទ្យាគេហៅថា IT ណាពួកការងារសម័យថ្មីយើងដេញតាមធ្វើមិនឲ្យទាន់ទៅតាមតម្រូវការរបស់ពិភពលោកតែបច្ចុប្បន្ននេះយើងក៏មិនកំណត់ថាយើងដើរក្រោយគេដែរដោយសារតែយើងក៏ជាប្រទេសមួយស្ថិតនៅក្នុងចំណោម29ប្រទេសដែលចិនហៅទៅចូលរួមនៅមានដូចជាកម្ពុជាឡាវឥណ្ឌូនេស៊ីម៉ាឡេស៊ីមីយ៉ាន់ម៉ារុស្ស៊ីបែឡារុសកាហ្គស្ថានប៉ាគីស្ថានអូម៉ង់ប្រេស៊ីលគុយបាអេត្យូពីឬក៏អាហ្វ្រិកខាងត្បូងហើយចុះមិនក៏បាត់ឈ្មោះថៃកំពុងផ្ចាប់អាមេរិកចុះមិនបាត់ឈ្មោះវៀតណាមកំពុងអភិវឌ្ឍខ្លួនឯងក៏កំពុងចាប់អាមេរិកដែរហើយតែក៏ចិនហៅប្រទេសទាំងអស់ហ្នឹងចូលទៅដើម្បីការពារខ្លួនឯងផងដែរ
ដើម្បីបង្កើតនៅហេដ្ឋារចនាសម្ព័ន្ធ AI មួយណាអញ្ចឹងនៅពេលដែលសហរដ្ឋអាមេរិកចង់បិទចិនគឺមិនមែនបិទតែមួយប្រទេសទេគឺបិទ29ប្រទេសនេះគឺជាយុទ្ធសាស្ត្រចិនបូក1ដែរព្រោះចិនមានបញ្ហា2នៅក្នុងការអភិវឌ្ឍរបស់ខ្លួនទី1ក្រុមហ៊ុនផលិតប្រទេស chip AI ហ្នឹងមិនមែនកើតឡើងខ្លួនឯងបានទេតើតែមានវត្ថុធាតុដើមរបស់វាទី1យើងហៅថាប្រទេស chip ណាប្រទេស chip សមត្ថភាពខ្ពស់ដែលគេយកទៅបង្កើតជាកម្មវិធីឬក៏ model របស់ AI ផ្សេងៗត្រូវការប្រទេស chip ដែលមានសមត្ថភាពខ្ពស់ហើយប្រទេស chip ហ្នឹងផលិតនៅក្នុងនៅតៃវ៉ាន់ហ្នឹងអញ្ចឹងសហរដ្ឋអាមេរិកក៏បិទគប់ប៉ុណ្ណឹងមួយហើយចិនព្យាយាមផលិតប្រទេស chip ខ្លួនឯងការផលិតប្រទេស chip ខ្លួនឯងវាធ្វើឲ្យការបង្កើតវិស័យ AI ឬក៏ការផលិត model AI របស់ប្រទេសចិនហ្នឹងវាយឺតយ៉ាវជាងសហរដ្ឋអាមេរិកមានថាកម្មវិធីហ្នឹងវាមិនទំនើបទេយើងអាចប្រៀបធៀបជាមួយនឹង DeepSeek ជាមួយនឹង ChatGPT ឬក៏ Gemini DeepSeek ធ្វើបានតាមនេះGemini ធ្វើបានប៉ុណ្នេះ ChatGPT ធ្វើបានប៉ុណ្នេះវាអាស្រ័យទៅលើសមត្ថភាពនៃការអភិវឌ្ឍប្រព័ន្ធ AI អញ្ចឹងយើងឃើញថាចិនខមអានឹងមួយហើយកាលណាបើឃើញចិនគាត់ឃើញអានឹងខមអានឹងមួយអ្វីដែលគាត់ធ្វើគឺគាត់ត្រូវការរកអតិជនបដាណាកុំឲ្យពិភពលោកនោះវាគ្របដណ្ដប់ដោយ Gemini វាគ្របដណ្ដប់ទៅដោយ ChatGPT វាគ្របដណ្ដប់ដោយក្រុមហ៊ុនធំរបស់សហរដ្ឋអាមេរិកមាន Nvidia មាន Microsoft ឬក៏មានអីផ្សេងៗទៅគឺរកទីផ្សារនៅក្នុងតំបន់អាស៊ីហើយព្រោះហ្នឹងគឺជាតំណែងដែលកើតលុយនេះគឺជាអ្វីដែលកំពុងកើតឡើងចំពោះជុំវិញពិភពលោកហើយជាអ្វីដែលយើងអាចបាននឹកភ្នែកទៅប៉ុន្តែជាអ្វីដែលនឹងធ្វើឲ្យបែងចែកពិភពលោកទៅមួយផ្នែកទៀតគឺអ្នកមាននិងអ្នកក្ររបស់ពិភពលោកសង្ឃឹមថាព័ត៌មាននេះមានប្រយោជន៍សម្រាប់បងប្អូនហើយអាចឲ្យបងប្អូនបានយល់ខ្លះបែបកុមារដ្ឋានកុំភ្លេចស្វែងរកព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនសូមអរគុណសូម